សួស្តីអតិថិជនអស់គ្នាបាទវល់សារយុថ្មីទៀតហើយជាមួយនឹងវីដេអូឃ្លីបថ្មីវគ្គនេះស្តុកiPhone XM ខ្មៅសុបតែម្ដងបាទសម្រាប់បងប្អូនដែលជាហ្វេនពណ៌ខ្មៅXM បាទសូមទស្សនាចប់ ជាមួយនឹងប្រភេទអីវ៉ាន់ដែលមានគុណភាពដែលយើងទើបតែនាំចូលបាទមានទាំងក្រិតA មានទាំងក្រិតB អីវ៉ាន់តែងតែមានស្ទើរតិចតួចក៏ឋិតក្នុងអីវ៉ាន់ស៊ីន ឯវ៉ាន់ដែលស្អាតដាច់ក៏ឋិតក្នុងប្រភេទឯវ៉ាន់ស៊ីនសនំដែរយើងមិនមាននាំជាប្រភេទឯវ៉ាន់ដែលគោះបាទដោះដោជួសជុលនឹងចំណុចណាទេជាមួយនឹង កញ្ចក់ថាគឺរលោងតែម្ដងបាទគឺមិនមានស្នាមទេអ្វីដែលសំខាន់គឺយើងអត់លក់ជាប្រភេតឯវ៉ាន់ប៉ូលីឯវ៉ាន់មកមិនដាក់លក់អញ្ចឹងតែម្ដងវាអឹងXM ខ្មៅសុទ្ធណាបាទខ្មៅសុទ្ធតែតម្លៃល្អតម្លៃល្អខ្លាំងមែនតើសូមបងប្អូនចុច like ចុចស្អាតទាំងអស់គ្នាហើយសូមបេះដូងម្នាក់មួយបាទត្រូវការអេតទេលេក្រាមដែលខ្ញុំដាក់លីងនៅខាងលើនឹងតែម្ដងយើងនឹងមានការថតជូនយ៉ាងលម្អិតធានាជូនណាiPhone XM វគ្គនេះiPhone XM វគ្គនេះ650GB បាទគឺយើងឲ្យតម្លៃចន្លោះតែម្ដងបាទសម្រាប់បងប្អូនត្រូវការបាទអេតទេលេក្រាមទាំងអស់គ្នាដែលខ្ញុំដាក់លីងនៅខាងលើតម្លៃល្អខ្លាំងណា បាទ465ដុល្លារលហូតដល់416000បាទតម្លៃនេះគឺធានាជូនរយអីវ៉ាន់ទាំងអស់គឺខ្ញុំថែមជូននៅឆ្នាំស៊ីនមួយតែម្ដងបាទជាប្រភេទឆ្នាំស៊ីនបួយវាជាបញ្ហាមួយផ្នែកនៃការសាកថ្មដែលយើងតែងតែមានបញ្ហាជួបបញ្ហាជារៀងបាទរាល់ដងនៅពេលដែលទិញស្មាតហ្វូនអញ្ចឹងខ្ញុំតែងតែរីកិតនៅចំណុចហ្នឹងគឺខ្ញុំប្រោជូននៅឆ្នាំដែលមានគុណភាពគឺជាប្រភេទឆ្នាំស៊ីន បច្ចៈជូននឹងស៊ីននឹងស៊ីនមិនមែនជាប្រភេទឆ្នាំអាយឬមួយក៏មិនមែនជាប្រភេទឆ្នាំក្រិតអីនោះទេ XM645G ចន្លោះចាប់ពី416ដល់515រហូតដល់416ដុល្លារថែមជូនឆ្នាំសាក់ស៊ីនមួយនិងស្គីនការពារមួយធានាជូនប្រភេទអីវ៉ាន់សនំដើមធានាជូនប្រភេទអីវ៉ាន់សនំស៊ីនរាល់ការជឿទាំងអស់គឺយើងមានការធានាជូនត្រឹមត្រូវចេញពីហាងផ្ទាល់បាទរហូតដល់15ថ្ងៃបាទបញ្ហាគឺយើងដូរថ្មីតែម្ដងគឺអត់ជួសជុលទេ เอาแต่ปัญหาบ่าเมียนอาเตะจุนฮะก็สู้ท่าโยเตอร์โคดกระดังหรือมวยก็โคดมิดเองจังตังบ่าตามเจาะสไลน์ตากึดมิดเชื้อหรือมวยก็มิดยมท่าบ่ายต่อปนังไงบ่าโคดแต่ประตองยัวมวยเนี่ยประตองกัดยัวเนี่ยโคดแต่หนังมวยก็ยมโดตูซับไปบ่าคือยังเชื้อกัดเตะบ่าซึ่งจะโคดปัดไอ้ปัดโดยอมบ่าอับชุ่มชุ่มดีให้เตะโตหนังกาขยาว บ่มีบอมปอนมาจำนวนทุ่มมาแล้วก็อัดซึ่งมาดอกระไหลเตะพิจารณ์ก็เอายมปัญญาจิกจับออนไลน์แต่มาดองบ่าเตะโตหนังกาพยาบัตรร้อมเตะคือขยมทอดจูนหลุมอัดนะมาดามมาดามขยมไต่แต่ใหญ่กรุบบ่าซึ่งแต่กรุบวิดีโอไอ้ขยมใหญ่ท่านขยมทอดยังหลุมอัดขนมวยดามคือขยมทอดกรุบจงโจรอย่างอ๋อบ่าแต่งตัวแต่งคล้องคราวแต่งสมบัติท่าคือหลุมอัดจูนอัดเตะจุดนะมุ่นหนึ่งทัวกาพยาจังตังจังจืดมวยหนึ่งประเภทไอ้หวานหน้ากระดอย ខ្ញុំកំរមានបញ្ហាណាព្រោះថាដល់ភ្នៀវគាត់ពេញចិត្តបាទថតទៅពេញចិត្តបាទខ្ញុំផ្ញើទៅនេះជាចំណុចសំខាន់ហើយយើងអត់លាក់លៀមទេអីវ៉ាន់មិនច្រើយគឺយើងថតទៅអញ្ចឹងឯងបាទមិនលាក់លៀមទេទៅដល់មុននឹងក្រោយគង់តែបងប្អូនដឹងតដែលហ្នឹងអញ្ចឹងយើងចាំបាច់ទៅថតលាក់លៀមទៅអីអញ្ចឹងជ្រុលថតឲ្យលំអិតទៅហ្មងបាទឲ្យឃើញនៅក្នុងវីដេអូហ្នឹងតែម្ដង អញ្ចឹងសម្រាប់iPhone XM បាទ416ដល់513ចន្លោះ13 435ដុល្លារបងប្អូនដែលត្រូវការកញ្ចប់អនឡាញអេតទេលេក្រាមដែលខ្ញុំដាក់លីងនៅខាងលើបាទតាកតោភ្លាមថតជូនភ្លាមផ្ញើទៅភ្លាមវាយវិក័យប័ត្រទៅភ្លាមឬមួយក៏បងប្អូនអាចមើលផ្ទាល់ក៏បានដែរដែលមានទីតាំងនៅច្រកចូលផ្សារដសោមយើងតែម្ដងបាទវគ្គនេះ iPhone XM645G ខ្មៅសុបតម្លៃល្អខ្លាំងមែនទែនបាទ415វ៉ាន់ស្ទើរបាទ416វ៉ាន់ស្អាត តម្លៃចរចាតាមប្រភេទអីវ៉ាន់តាមជាក់ស្ដែង435ក៏មាន436ក៏មានគឺយើងបាច់អួរតែម្ដងខ្មៅសុទ្ធតែតម្លៃល្អខ្លាំងខ្មៅមានអីមិនល្អខ្មៅស្អាតស្អីហ្នឹងអញ្ចឹងសម្រាប់បងប្អូនត្រូវការបាទរស់រាន់ឡើង
chốt like chốt share thì ok này hỏi xong bé đông mà nè mùi em mẹ buôn đọc pram là hô tự đó buôn rối xài sạp pram đồ lại bà ốc con mình tên dùm mẹ bóng bóng tu sản án video này chốt like chốt share thì ok này bà ốc con chào.